Thank you.
មួយទៅកណាតមួយមួយកណាកណាកណាមកទាំងមកយើងមើលលបងចំហានមកដល់យើងអូចិត្តមកហើយទៅយកហើយណាមកចប់ចប់ទៅយកទៅណាបាយទីអានេះរួយ
ទៅដល់មុនដល់មុនដល់តាមបងមេមេត្រូហើយតាមណាមុនមកដល់ចូលនេះបាទបាទតាមតែអត់មុនចូលមកអត់ទេមិនទៅដល់មុនឃើញមុនមកទេបាទបងខំណាស់ចាំមកទៅមុនយកទៅចាំទីទេសំខាន់ដល់កន្លែងធូរពុលបងប្រាប់ទៅថាล็อกได้ปะล็อกได้มาโยบายหมดแล้วดิมาดิมาเอาคืนเอาปีปีนะของปีนะล็อกได้โยบายล็อกได้หมดเลยหมดเลยล็อกได้จัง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 ទៅមើលតាណាកន្លែងកន្លែងខាន់កន្លែងខាន់កន្លែងប្លុកប្លុកបានទេតាមគូសំតែសំនេះមើលទុកធ្វើអានេះមើលបងមើលត្រៃ5យ៉ាទៅឯងទៅចឹងចឹងបោះចោលវិញឯងជីវិតស្មានបោះលើហើយខាន់ណាមើលកន្លែងស្ងាត់ដាក់គោលបងប្អូនតែបងទៅដល់អាបានទេបងតែបងទៅបងអាបានហើយបងដល់ហើយបងលោកបានបានហើយដល់ពីបែបលោកដល់អាបានបាយអើយលោកនេះមើលលោកលោកគេឡងយកយកបាយហើយមើលស្អប់លើមៀបែបលោកលើមៀណាមកយកចង្ហាន់មកទៅយកណាបងណាបងបងយកបងយកបងមកយកហើយយកហើយបងហើយបងយកយកទៅណាដល់ហើយណែលោកអាចទៅមើលរបស់វាណាលោកចេញមុនណាបានចង្ហាន់នៅណាបងបងខាន់ណាវាអេមើលលោកណាហេមើលលោកមកវាចេញមុនណាបានចង្ហាន់ទៅមើលអត់ទេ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 អ
យកមានមេមានស្ទីគ័រហ៎យកមកអលុយកមកហៅអត់ឡំឡំណាជុំគ្នាដល់ផុតដល់ចាំហើយចាំជុំគ្នាដល់តែក៏ចាំគ្នាយើងជុំទៅដល់ដល់ណោះមកណោះអូលោកអើយមកជួបតោកតមកយោអេតเออเดี๋ยวจะห้ามเออลงไอ้เต็งให้มันนะ